ការពីដើមខែនេះយោធាជប៉ុនបានបញ្ជូនឧបករណ៍យោធាជាច្រើនតាមយន្តហោះទៅកាន់ប្រទេសអ៊ុយក្រែនឧបករណ៍យោធាទាំងនោះមានដូចជាអាវក្រោះមួកការពារនិងឧបករណ៍យោធាមិនប្រឡាយផ្សេងៗទៀតឧបករណ៍យោធាទាំងនេះគឺខុសពីមីស៊ីលបាញ់ពីលើស្មាយន្តហោះដ្រូននិងសព្វាវុធផ្សេងៗទៀតដែលប្រចាំប្រទេសជាច្រើនបានបញ្ជូនទៅឲ្យពលរដ្ឋអ៊ុយក្រែនដែលប្រយុទ្ធជាមួយនឹងការឈ្លានពានរបស់រុស្ស៊ីប៉ុន្តែទោះជាយ៉ាងណា
ផុតពីចំនួនយោធាបរទេសអរយៈពេលជាច្រើនទសវត្សរ៍មកហើយទោះបីជាមន្ត្រីរដ្ឋាភិបាលជប៉ុនបាននិយាយថាពួកគេគ្មានផែនការបញ្ជូនសហភាពវុទ្ធទៅកាន់ប្រទេសអ៊ុយក្រែនក៏ដោយក៏ជប៉ុនបានស្ថិតនៅជួរមុខនៃកិច្ចប្រឹងប្រែងដែលដឹកនាំដោយក្រុមប្រចាំប្រទេសនៅក្នុងការដាក់សម្ពាធលើរុស្ស៊ីតាមរយៈមជ្ឈបាយការទូតនិងសេដ្ឋកិច្ចវិធានការរបស់ជប៉ុននេះបានឆ្លុះបញ្ចាំងឲ្យឃើញអំពីការងាកខ្លាំងជាងមុនរបស់ប្រទេសជប៉ុនទៅរកគោលនយោបាយការបរទេសមុំមុតជាងមុននេះតាមការបញ្ជាក់របស់លោក Hery Wallace អ្នកជំនាញផ្នែកការពារនៃសាកលវិទ្យាល័យ Kanagawa ក្នុងទីក្រុង Yokohama នៃអាណាខេត្ត Kanagawa ប្រទេសជប៉ុនលោក Wallace ថ្លែងដូចនេះថា For Japan to actually provide even non-lethal military equipment to a country in the middle of a សម្រាប់ប្រទេសជប៉ុនការផ្ដល់ឧបករណ៍យោធាទៅឲ្យប្រទេសមួយនៅពេលកំពុងមានសង្គ្រាមបើទោះបីជាឧបករណ៍ទាំងនោះមិនមានលក្ខណៈបល្ល័ង្កក៏ដោយគឺជារឿងដ៏គួរឲ្យចាប់អារម្មណ៍ខ្លាំងបំផុតជាងនេះទៀតប្រទេសជប៉ុនបានដាក់ទណ្ឌកម្មលើក្រុមអភិជនមានឥទ្ធិពលរបស់រុស្ស៊ីបង្កកទ្រព្យសម្បត្តិរបស់ធនាគាររុស្ស៊ីនិងដករុស្ស៊ីចេញពីឋានៈអនុគ្រោះបំផុតផ្នែកពាណិជ្ជកម្មប៉ុន្តែអ្វីដែលប្រហែលជាគួរឲ្យកត់សម្គាល់បំផុតនោះគឺជប៉ុនបានចាប់ផ្ដើមទទួលយកជនភៀសខ្លួនអ៊ុយក្រែនការស្ទង់មតិបានបង្ហាញថាគោលនយោបាយនេះទទួលបានការគាំទ្រទូលំទូលាយលោក Wallace បានបញ្ជាក់ថា That struck me because that doesn't tend to be a thing that Japanese public support you look at Afghanistan and Syria ចំណុចនេះធ្វើឲ្យខ្ញុំគិតដោយសារតែរឿងនេះមិនមែនជារឿងដែលសាធារណជនជប៉ុនតែងគាំទ្រនោះទេចូលអ្នកមើលស្ថានភាពនៅក្នុងប្រទេសអាហ្គានីស្ថាននិងប្រទេសសេរីសាធារណជនជប៉ុនពិតជាមានការស្ទាក់ស្ទើរក្នុងការទទួលយកជនភៀសខ្លួនទាំងនោះទោះជាយ៉ាងណាក៏ដោយក៏មានហានិភ័យផងដែរចំពោះវិធានការមុះមុតជាមុននេះរបស់ប្រទេសជប៉ុនជប៉ុននាំចូលប្រេងឥន្ធនៈនិងឧស្ម័នក្នុងបរិមាណយ៉ាងច្រើនពីប្រទេសរុស្ស៊ីការនាំចូលទាំងនេះទំនងជានឹងកាន់តែមានការចំណាយច្រើនជាងមុនលោកអាតយ៉មលោកខិនសាស្ត្រាចារ្យសាកលវិទ្យាល័យសហព័ន្ធចុងបូព៌ា Far Eastern Federal University ក្នុងទីក្រុង Vladivostok ប្រទេសរុស្ស៊ីបាននិយាយថា No doubt that the relationshipHas been very badly affected, and the damage. ជាការពិតទំនាក់ទំនងរវាងជប៉ុននិងរុស្ស៊ីបានរងការប៉ះពាល់យ៉ាងអាក្រក់បំផុតហើយការខូចខាតនេះនឹងមានរយៈពេលយូរជារួមទំនាក់ទំនងរវាងប្រទេសទាំងពីរនឹងធ្លាក់ចុះខ្លាំងផ្នែកសេដ្ឋកិច្ចលោកលូកិនបាននិយាយថាជប៉ុននឹងប្រហែលជានៅរក្សាការធ្វើពាណិជ្ជកម្មសំខាន់សំខាន់ខ្លះជាមួយរុស្ស៊ីប៉ុន្តែនឹងមិនមានគម្រោងឬក៏ការវិនិយោគថ្មីនោះទេលោកបានបន្ថែមថារុស្ស៊ីប្រហែលជានឹងមានអេរីយ៉ាបត់ក៏ខ្លួនជាមុនចំពោះជប៉ុនលោកលើកឡើងដូចនេះថា For example we will see more military demonstration close to Japan you know like voyages ជាឧទាហរណ៍យើងនឹងឃើញមានការបង្ហាញបែបយោធាច្រើនជាមុននៅជិតជប៉ុនដូចជាការធ្វើដំណើររបស់នាវាទាហានជើងទឹករុស្ស៊ីនៅតាមបណ្ដោយសមុទ្ររបស់ជប៉ុននិងការហោះហើររបស់យន្តហោះរុស្ស៊ីជិតតែអាកាសរបស់ជប៉ុនជាដើមលោកលូកិនបានបញ្ជាក់ថារុស្ស៊ីអាចងាកកាន់តែជិតទៅរកប្រទេសចិនដែលនេះគឺជាក្តីបារម្ភដ៏ខ្លាំងក្លាសម្រាប់មនុស្សជាច្រើននៅក្នុងប្រទេសជប៉ុនប៉ុន្តែរដ្ឋាភិបាលជប៉ុនបានទទូចថាការប្រតិយប្រឆាំងទាំងនេះគឺជារឿងដែលគួរហ៊ានធ្វើលោកសុមូតូកូអ៊ីឈីរ៉ូអ្នកនាំពាក្យខុទ្ទកាឡៃនាយករដ្ឋមន្ត្រីជប៉ុនបាននិយាយថា I think countries around the world are given a choice whether you are going to fight for the universal values that shape the world ខ្ញុំគិតថាប្រទេសនីមួយនីមួយនៅលើពិភពលោកមានជម្រើសមួយដែលនោះគឺថាតើអ្នកនឹងប្រយុទ្ធដើម្បីគុណតម្លៃជាសកលដែលនាំឲ្យមានពិភពលោកដូចសពថ្ងៃនេះឬក៏អ្នកបដិសេធគុណតម្លៃទាំងនេះឬក៏អ្នកធ្វើជាមើលមិនឃើញអំពីព្រឹត្តិការណ៍ដែលកំពុងកើតឡើងជប៉ុនជារើសជំរើសទី1ហើយនឹងឈរយ៉ាងរឹងមាំជាមួយអ៊ុយក្រែនខ្ញុំលើកទឹកចិត្តខ្លាំងក្លាឲ្យបណ្ដាប្រទេសផ្សេងទៀតជារើសជំរើសទី1ការស្ទង់មតិបានបង្ហាញថាសាធារណជនជប៉ុនមានការគាំទ្រភ្លុកទឹកភ្លុកដីលើវិធានការមើងម៉ាត់ជាមុនរបស់ជប៉ុននេះលោកម៉ាត់ស៊ូម៉ូតូបានបញ្ជាក់ថាវាជារឿងធម្មតាដោយសារតែប្រទេសជប៉ុនទទួលបានប្រយោជន៍ច្រើនពីប្រព័ន្ធរៀបរយអន្តរជាតិនៅពេលបច្ចុប្បន្ន
ការពីមុនផ្ទុះសង្គ្រាមមានមនុស្សតិចតួណាស់ដែលគេថាអ៊ុយក្រែនអាចតទល់ជាមួយនឹងកងទ័ពរុស្ស៊ីហើយអាចឈរជើងបានយូរដោយសម្បីតែចារកិច្ចអាមេរិកក៏បានព្យាករទុកជាមុនផងដែរថារដ្ឋាភិបាលគីវអាចនឹងត្រូវធ្លាក់ទៅក្នុងដៃរុស្ស៊ីក្នុងរយៈពេលត្រឹម ការបញ្ជូនទ័ពតាមបឋមពីកិច្ចអោយចូលកាន់កាប់ព្រលានយន្តហោះនៅជាក្រុងគៀវតាំងពីយប់ថ្ងៃទី21ខែភ្លឺគឺជាការបង្ហាញឲ្យឃើញថាគោលដៅរបស់រុស្ស៊ីគឺចង់យកព្រលានយន្តហោះនេះធ្វើជាមូលដ្ឋានដើម្បីដឹកជញ្ជូនទ័ពតាមផ្លូវអាកាសពីបេឡារុសឲ្យវាលុកចូលរដ្ឋាភិបាលគៀវភ្លាមៗដើម្បីបង្ខំឲ្យអ៊ុយក្រែនប្រកាសចោះចាញ់ក៏ប៉ុន្តែប្រតិបត្តិការនោះត្រូវទទួលបរាជ័យដោយកងទ័ពរុស្ស៊ីអាចកាន់កា
ទ័ពរុស្ស៊ីនៅក្នុងទីក្រុងគៀវមិនអាចធ្វើទៅបានតាមយុទ្ធសាស្ត្រសង្គ្រាមភ្លេបបន្ទោហើយត្រូវរងចាំកងកម្លាំងដែលធ្វើដំណើរតាមផ្លូវគោកពីព្រំដែនបេឡារុសនៅទីបំផុតទៅសង្គ្រាមដែលពីដំបូងគេគិតថាជាសង្គ្រាមភ្លេបបន្ទោដែលត្រូវការពេលតែប៉ុន្មានថ្ងៃក៏ប៉ុន្តែ៤សប្តាហ៍ក្រោយមកអ៊ុយក្រែននៅតែអាចឈរជើងយ៉ាងរឹងមាំរដ្ឋាភិបាលគៀវក៏ដូចជាទីក្រុងយុទ្ធសាស្ត្រសំខាន់ៗជាច្រ
ដែលមានការបាត់បង់ទីហ៊ានរុស្ស៊ីវិញ នៅទូលេខដកស្រង់ពីប្រភពក្រសួងការពារពីរុស្ស៊ីថាទីហ៊ានរុស្ស៊ីដែលបាត់បង់ជីវិតនៅអ៊ុយក្រែននេះមានរហូតដល់ទៅជាង9,600នាក់ចំណែកជាង10,600នាក់ផ្សេងទៀតត្រូវរងរបួសប្រសិនបើដូចជាទូលេខនេះមែនវាមានន័យថានៅក្នុងសង្គ្រាមអ៊ុយក្រែនត្រឹមតែ4សប្តាហ៍កន្លងទៅនេះរុស្ស៊ីបានបាត់បង់ទីហ៊ានច្រើនជាងការបាត់បង់ទីហ៊ានអាមេរិក ពេញក្នុងសង្គ្រាមនៅអាហ្វហ្គានីស្ថាននិងអ៊ីរ៉ាក់បុកបញ្ចូលគ្នាទៅទៀតក៏ដោយមកទល់នឹងពេលនេះស្ទើរតែគ្រប់អ្នកជំនាញខាងយុទ្ធសាស្ត្រកងទ័ពទាំងអស់ពីបណ្ដាប្រទេសលោកខាងលិចសុទ្ធតែបង្ហាញនូវការយល់ឃើញដូចៗគ្នាថាដំណាក់កាលដំបូងនៃសង្គ្រាមអ៊ុយក្រែនកំពុងឈានមកដល់ទីបញ្ចប់ដោយយុទ្ធសាស្ត្ររបស់លោកវ្លាឌីមីពូទីនត្រូវទទួលបរាជ័យក៏ប៉ុន្តែបរាជ័យនៅក្នុងដំណាក់កាលទីមួយនេ
ដែលបានវិលលុកចូលកាន់កាប់រដ្ឋាភិបាលខៀវហើយយកឈ្នះទៅតាមយុទ្ធសាស្ត្រសង្គ្រាមភ្លេបបន្ទោបានអាចនឹងចាប់ផ្ដើមដំណាក់ការថ្មីហើយងាកទៅរកយុទ្ធសាស្ត្រថ្មីគឺយុទ្ធសាស្ត្រសង្គ្រាមរ៉ាំរ៉ៃឬដែលគេហៅជាភាសាអង់គ្លេសថា គឺនឹងត្រូវផ្ដោតលើការឡោមព័ទ្ធបិទច្រកចេញចូលការវាប្រហារតាមផ្លូវអាកាសការបាញ់ផ្លោងឬបាញ់មីស៊ីលពីចម្ងាយក្នុងគោលដៅធ្វើយ៉ាងណាបំបាក់កម្លាំងអ៊ុយក្រែនទាំងកម្លាំងទ័ពនិងកម្លាំងទឹកចិត្តរហូតទ្រាំលែងបានសុខចិត្តចោះចាញ់ឬយ៉ាងហោណាសុខចិត្តចោះចានៅក្នុងលក្ខខណ្ឌមួយដែលមានអំណាចផលទៅដល់រុស្ស៊ីបើគិតទៅតាមទ្រឹស្ដីក៏ដូចជាមេរៀនប្រវត្តិសាស្ត្រកាលពីពេលកន្លងមកនៅក្នុងសង្គ្រាម
ហើយបើយើងនិយាយអំពីសិភាវុធនឹងចំនួនកងតបនេះអំណាចផលគឺថិតនៅខារុស៊ីក៏ប៉ុន្តែដោយអ្វីដែលយើងអាចសង្កេតឃើញនៅក្នុងរយៈពេល4សប្តាហ៍កន្លងទៅនេះរួចហើយថាទ្រឹស្ដីនិងកម្លាំងទ័ពនៅលើក្រដាសវាគឺជារឿងមួយក៏ប៉ុន្តែសមរភូមិនៅលើដីជាក់ស្ដែងវាអាចជារឿងមួយផ្សេងទៀតទោះជាយ៉ាងណាមានចំណុចដ៏សំខាន់មួយដែលក្រុមអ្នកជំនាញទាំងអស់សុទ្ធតែឯកភាពគ្នា គឺនៅក្នុងដំណាក់កាលសង្គ្រាមរ៉ាំរ៉ៃនេះមិនថានៅទីបំផុតទៅខាងណាជាអ្នកចាញ់ខាងណាជាអ្នកឈ្នះនោះទេក៏ប៉ុន្តែអ្នកដែលនឹងត្រូវប្រឈមនឹងគ្រោះថ្នាក់ខ្លាំងគឺជនស៊ីវិលពីព្រោះថាការវាប្រហារតាមផ្លូវអាកាសក៏ដូចជាការបាញ់ប្លង់ពីចម្ងាយវាអាចនឹងធ្វើឲ្យស្លាប់ជនស៊ីវិលច្រើនហើយអាគារផ្ទះសម្បែងនិងហេដ្ឋារចនាសម្ព័ន្ធចាំបាច់នៅក្នុងទីក្រុងក៏អាចនឹងត្រូវរងនឹងការខូចខាតយ៉ាងធ
ដូចជាអ្វីដែលគេធ្លាប់ឃើញស្រាប់កាលពីពេលកន្លងមកដូចជានៅទីក្រុងក្រូស្នីនៅក្នុងកំឡុងសង្គ្រាមឆេចនីឬក៏នៅទីក្រុងអាឡេបក្នុងសង្គ្រាមស៊ីរីកាលពីពេលថ្មីៗកន្លងទៅនេះជាដើម